ាគមន៍ជាបន្តមកកម្មការវិទ្យាយ៉ាមីមីសិនឬបេសកកម្មឆ្ងាញ់ឆ្ងាញ់ហើយបាយទៅពេលអីទៀតអីតែស្គាល់រហូតនេះដល់គេដើរមកតែចូលមកចូលចិត្តទៅរបៀបរៀបសារឡើយអូកូនហកគេអូរបៀបរៀបសាររបៀបអង្គមទេសភាពបរោះអញ្ចឹងវ៉ាវអឺមិនចូលមកបើកម្មវិធីអង្គលួយខ្លាំងអូគេខឹងហ្មងលឺហៅអង្គខឹងហ្មងតែយើងកម្មវិធីបកការជាមិនតែសម្រាប់យើងទេតែការកម្លាំងនឹងសំអានគេមានរបស់អូនឯងចូលគេយកឡើងហ្មងតែខាងខ្ញុំកាន់តែនឹងថប់ចាប់អូនឯងចង់តនីអត់ក៏ចង់ពលចង់ចុកទៅថាចង់តនីដែរចង់ពលលេតែបើសិនយើងអាចតែបងខ្សែពុកម៉ាក់នឹងជាថាយើងទៅហ្នឹងមែនថ្ងៃមុនទៅទៅជួបគេអញ្ចឹងហើយយើងគេហៅយើងទៅតាមវីដេអូហើយយើងប្រាប់គេថាសុំទៅបងខ្ញុំរវល់ខ្ញុំអត់ទៅនេះចូលថ្ងៃហ្នឹងអ្នកទៅនេះទៅអ្នកស្លាប់តាសុខទៅរវល់ហ្នឹងចឹងរវល់ដល់លឿនអញ្ចឹងទៅអត់ទេបងខ្ញុំអត់ទៅនេះរវល់រហូតអត់ទៅចាខ្ញុំអរតេមួយកំប៉ុងស្មាននឹងទឹកដោះកោស្រាំកែវចាអូយនេះខ្ញុំ IC cool មានជាតិអីគេមិនសូវតង់តង់មុំតតែបងនេះអាយទេបងអាយទេបាច់ត្រង់បាច់ត្រង់ដល់ឥឡូវយើងមុននឹងចាប់ដើមញ៉ាំហ្នឹងបាទយើងមិនតាលៀងកាពះនេះតិចទៅណាអូយមានកពស់ហ្មងវ៉ាអាយនិយាយទៅដាក់ម៉ត់ត្រជាក់ស្រស់ស្រាយអារម្មណ៍ហ្មងនេះស្រាប់តែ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 បើប្រៀបធៀបនឹងធម្មតាអាចច្រឡំបើប្រៀបធៀបខ្ញុំនឹងស្អីគេតែខ្ញុំមិនស្អីគេចាំនិយាយខាងនេះបើយើងប្រៀបធៀបទៅទាំងអ្នកដែលគាត់មានធម្មតារហូតដល់ទៅតែអីចឹងតែនេះដឹងតែមកតែនេះ1គីឡូ3ខែបុនខែហ៎ខែខ្លាំងខ្ញុំ1គីឡូនេះខ្ញុំយកតែមកកន្លែងនេះដូចជាបាន2សប្តាហ៍2សប្តាហ៍ចាអូទាំងស៊ីខ្លាំងនេះលៀបនេះខ្លាំងដោយសារយើងមានស្បែកមកទៅរលងស្បែកស្រីឬក៏អត់ទេស្បែកគេស្អាតមែនណាឡូនេះខ្ញុំមកស្បែកតាមសាច់ដូចតែគូគុំថ្មីណាចាលោកលេប៉ះគូអូនស្បែកគេរបស់ខ្ញុំមានស្អាតអីទេអើកូនឡើងងាកមកជម្រាបជូនពីមុខម្ហូបវិញដោយសារវគ្គនេះយើងអត់ទាន់ឲ្យញ៉ាំទេមើលសិនមើលសិនចាញ៉ាំមុខទៅនេះយ៉ាងណាឲ្យមុខវិញសិនអត់ទៅបាននេះបាននេះនិយាយតែឲ្យហូបឥឡូវនេះខ្ញុំសុំរកពីមុខម្ហូបវិញមកវិញខ្ញុំសំសានទី1ទៅទឹកប្រហុកចាទី2ទឹកអំពិលទុំចាទឹកម្រេចក៏ដូចជាទឹកត្រីកោះកុងចាសុំបន្តឥឡូវទី1ទីចាអូតើទឹកលក់4មុខណាចាលក់4មុខឯសាត់ទៅមុខម្ហូបរបស់យើងច្រើនអញ្ចឹងឥឡូវខ្ញុំរៀបរាប់ជូនបងប្អូនតែម្ដងទៅអត់ទេម៉ែសុខទៅឆ្ងល់តែយើងមកសប្តាហ៍នេះយើងមានទឹកជំនួយចាតែមួយក៏គ្មានដែរសប្តាហ៍នេះពុកមិនច្រើនទឹកជំនួយទេមួយទៀតចេះតែសារតែអ្នករៀបចំកម្មវិធីក៏ចង់ឲ្យយើងញ៉ាំរបស់ពិសាចាបើយើងញ៉ាំសាប់កាន់តែអត់ទេសម្រាប់មុខបង្ហូបនេះមួយដល់ថាដល់តែបន្តែឆ្ងាញ់ឆ្ងាញ់ចាគាត់ទៅប្រសុំមុខវាថាកំអោយថាភ្ញៀវខ្លះក៏ដកទៅចិត្តធម្មតាអត់ប្រើគ្រឿងមុតមិនមុខមានណានេះត្បិតអានងុតអានងុតអងងុតមកអាលេងបងអាឡូងអាតោតែតោតែតោចាសិនជើចាអញ្ចឹងមុខបោរបស់យើងយើងមានត្រីរស់ដុតចាដុតទឹកអំពិលទុំនេះអំពិលទុំអូយើងយកមកមិញថ្មីក្តៅក្តៅហើយយើងមានចាននំបញ្ចុកមានបន្លែគ្រប់គ្រឿងអញ្ចឹងណាចាហើយបន្តមកទៀតគឺមានពោះតាំងបំពងខ្ទឹមសចាបានបានបានលើពោះតាំងបំពងខ្ទឹមសនឹងលេបទឹកងាត់តាំងពី2គីឡូមុនហ៎ចាដើម្បីកុំឲ្យបងប្អូនមើលឃើញយើងលេបទឹកងាត់យើងធ្វើជាខ្លាំងបងឃើញនេះឃើញទេឃើញពោះគោឃើញពោះគោដល់បាញ់ខ្លួនក៏បានពោះតាំងតាំងឆាបីជួរចាយ៉ាងណាចាបងគាត់មានតាំងពោះតាំងមានមែនមកអែមចាបាទហ្នឹងគាត់ជួរតែយើងចូលចិត្តល្ងាចយើងឡើងយើងជុំគ្នាអីតែខ្លែកតែតែអូអែមអែមអត់ទេណាឡើយមិនខ្លាចទេចាអញ្ចឹងណាហើយបន្តមកទៀតយើងមានពោះគោដែលយើងញ៉ាំជាមួយនឹងកាប់ប្រហុកចាហើយបន្តមកទៀតយើងមានបាយឆាគ្រឿងសមោយើងមានឆ្អឹងជំនីគោអូសេះណាចាហើយនេះគឺសាច់គោសាច់គោបីទៅណាចាសាច់គោលើជ្រុញវ៉ាវចាអូជ្រុញមុនទៅនៅបើឥឡូវក៏ពីមុនគេដាក់ជ្រុញចេះតែឥឡូវជ្រុញឥឡូវគេធ្វើខុសពីមុនជ្រុញមូលចាមូលហើយជ្រុញចាយើងតបែបជ្រុញជ្រុញតែមុនគេធ្វើមុខប្រហែលខាងគេចឹងហើយមុខប្រហែលបងដែរអ
บ้านมุกมูลมูลหรอมุกมูลมูลบ้าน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 ก็มูลมูลนึกแต่คณีจุ๊บแต่ทาประจันสะอาดได้ซะแต่ถ้าละเปิ้นไม่ได้ทาคักคังได้มันก็ทาประจันทาประจันน่ะลือยิงจับอดบ้านดิทาได้ดมจวนท้องตวดมองโอ้ยบ่ขอจักแค่ใหญ่ทาทานี่ยมอยู่ยังนั่นแหละเฮาบ่ทามุกด้วยชนจิ๊บฉามเดียดจังเลยอ่าชนมูลอันเก่งฉามโอ้ฉามประจันจังเลยยิงจับน้อยนะครับประจันว่าไอ้นั่นเป็นประจันมันสายจ้าฮะแต่สายมันจุ๊บเกลือฮะคนชุบคนสายโอเคចឹងឥឡូវមកខំយើងរកអត់តន់អស់ទេយើងនៅសល់មកមុខទៀតចាស់គឺត្រីបំពងជូរអែមចាអូនិយាយទៅមុខម្ហូបថ្ងៃនេះគឺសឹកតែពិសេសពិសេសមែនតើម្ដងចាអត់អីនេះមិនបើកអីចូលគឺមិនលេងដៃឲ្យអីតែតាមធម្មតាទឹកទឹកមុនដូចមិនសូវមានទេប៉ុន្តែបែបមានបុកភ័ក្រមួយមកទៀតជាមកក្រេបបុកភ័ក្រហ្នឹងអីមកឡើងស្មូនចេះចាចុះវាក្រោយយើងធ្វើការភ្លក់ជាមួយនឹងមុខម្ហូបទាំងអស់នេះប៉ុន្តែសម្រាប់នេះគឺសូមអនុញ្ញាតសម្រាប់បន្តិចសិន